ទះតាមុកនៅជាំតែឆេះអស់ហើយបងប្អូនឆេះអស់ហើយផ្ទះតាមុកនៅជាំតែនៅព្រំដែនខេត្តព្រះវិហារបងប្អូនបងប្អូនដែលធ្លាប់ទៅគឺស្គាល់ហើយបាទទីតាំងមួយនេះបងប្អូនដែលគាត់ធ្លាប់បងបងវីរៈកងទ័ពរបស់យើងនាំទៅលេងនាំទៅទស្សនាថតរូបតំបន់ប្រវត្តិសាស្ត្រផ្ទះតាមុកនៅច្រកជាំតែបងប្អូននេះហើយរូបភាពដែលពួកអធិហានសៀមដុតបំផ្លាញ បើមិនថាផ្ទះតូចមិនថាផ្ទះធំមិនថាផ្ទះជាប្រវត្តិសាស្ត្ររបស់បងប្អូនប្រជាជនខ្មែររបស់យើងដែលនៅតំបន់នោះឥឡូវនេះគឺវាដុតបំផ្លាញខ្ទេចគ្មានសល់ទេបាទដុតបំផ្លាញគ្មានសល់ទេអញ្ចឹងបងប្អូនទាំងអស់គ្នាចងចាំកុំភ្លេចបាទចងចាំកុំភ្លេចបងប្អូនប្រវត្តិសាស្ត្រសម្រាប់កូនកូនចំនួនក្រោយក្មេងៗចំនួនក្រោយឲ្យគាត់បានដឹងថាពួកអាចោសៀមនេះគឺវាសាហាវគឺវាប្រៃផ្សាយជាទីបំផុត វាចង់បានតែទឹកដីរបស់ខ្មែរយើងតាំងពីរាប់រយឆ្នាំមុនរហូតមកដល់ដល់ពេលបច្ចុប្បន្ននេះគឺវានៅតែចង់បានទោះប្រជាជនរបស់យើងស្លូតត្រង់ឬក៏ធ្វើល្អជាមួយនឹងពួកវាយ៉ាងណាក៏ដោយប៉ុន្តែពួកវាមិនដែលរាប់យើងជាបងប្អូនរាប់យើងជាអ្នកចិត្តខាងទេនេះបងប្អូននេះប៉ុស្តិ៍ព្រំដែនជាំតែវាបានយករថពីដែកបុកបំផ្លាញខ្ទេចគ្មានសល់ទេបងប្អូនឈឺចាប់ នេះគឺជាផ្ទះទី1របស់តាម៉ុកហ្នឹងហើយផ្ទះហ្នឹងធ្វើអំពីឈើប្រក់ហ្វីប្រូស៊ីម៉ង់ហើយក្រាលបេតុងផ្ទះនេះជាស្នាក់ការរបស់គាត់សម្រាប់មើលកម្មករជីកដីសាងសង់ទំនប់អូជីកហើយក៏ជាចំណតឡានផងដែរហើយនេះបងប្អូនឃើញទេត្រង់ដាក់អ្នកទោសរបស់គាត់ហើយយើងមិនដឹងថាតើកាលសម័យដែលគាត់ដាក់អ្នកទោសនៅក្នុងទ្រុងហ្នឹងយើងមិនដឹងថាតើគាត់ដាក់នៅ ក្នុងផ្ទះមានម្លប់ឬក៏គាត់ដាក់ហាលក្តៅអីទេណាហ្នឹងហើយហើយចំណែកនេះវិញគឺជាវិទ្យុផ្សាយសំឡេងរបស់ប៉ុលពតខ្ញុំធ្លាប់បានស្ដាប់វិទ្យុប៉ុលពតកាលកំឡុងឆ្នាំ80វិទ្យុគេហ្នឹងគឺអត់មានអីច្រើនទេគឺភាគច្រើនគឺនិយាយតែពីរឿងជេរជាថ្នាក់ដឹកនាំសម័យរដ្ឋកម្ពុជានោះហើយនឹងការផ្សព្វផ្សាយអំពីការគេគេដែលគេកំទេចខ្មាំងកំទេចសត្រូវហ្នឹងណាថ្ងៃនេះបានប្រមាណនៅណានៅណាហើយការជេរហ្នឹងមិនមែនតែនិយាយទេសូម្បីតែបទចម្រៀងគេហ្នឹងក៏គេជេរដែរបាទហើយនេះវិញគឺជាផ្ទះទី2របស់តាម៉ុកផ្ទះទី2របស់តាម៉ុកគឺមានទាំងអស់3ជាន់ជាន់លើជាន់កណ្ដាលហើយនិងជាន់ក្រោមហើយចំពោះជាន់កណ្ដាលនេះគឺជាកន្លែងសម្រាប់ទទួលភ្ញៀវរបស់គាត់ដែលនៅក្នុងផ្ទះហ្នឹងមានគូដោយគំនូរផ្សេងផ្សេងដែលមានទាំងប្រាសាទអង្គរវត្តហើយនិងប្រាសាទព្រះវិហារហើយបងប្អូនមានចម្លែកទីថានៅក្នុងផ្ទះគាត់គឺអត់មានជាងខណ្ឌទេគឺលហលហេវតែម្ដងបាទហើយនៅជាន់កណ្ដាលហ្នឹងគឺមានបន្ទប់ទឹករបស់គាត់មួយហើយបន្ទប់ទឹកហ្នឹងយើងមើលទៅឃើញថាជាងដូចជាអត់មានបានបិទចិត្តទេនៅប្រហោងប្រហោងសង្ស័យតែគាត់ទុកលបមើលសកម្មភាពក្រៅផ្ទះពេលគាត់ចូលបន្ទប់ទឹកឲ្យតាមមើលហើយនេះគឺជាជាន់ខាងលើបងប្អូនជាន់ខាងលើគឺជាកន្លែងស្នាក់នៅរបស់គាត់របស់តាម៉ុកហ្នឹងណាហើយនៅតាមជាងផ្ទះហ្នឹងក៏មានរូបគំនូរអំពីប្រាសាទផែនទីនៃប្រទេសកម្ពុជាហើយនឹងរូបថតថ្នាក់ដឹកនាំកាលក្រុមគាត់នឹងដែរហើយបងប្អូនឃើញទេតសផ្ទះគាត់គឺយកឈើទាំងដើមមកធ្វើត្មងអត់មានឈូសឬក៏ចង់និយាយថាសម្អាតអត់លងអីទេគឺគ្រាន់តែបកសបកអឺធ្វើសសរតែម្ដងហើយនេះប្រហែលជាបន្ទប់សម្រាប់របស់គាត់ទេតាមមើលដែលមានបញ្ជាំងខណ្ឌណាក្រៅពីហ្នឹងគឺលហលហេវដូចគ្នាដូចនៅជាន់ផ្ទាល់ជាន់កណ្ដាលដែរហ្នឹងហើយហើយនេះវិញគឺជាបន្ទប់ជាន់ក្រោមហើយក៏ជាបន្ទប់សម្ងាត់របស់គាត់ដែរហើយតាមដឹងគឺបន្ទប់ហ្នឹងគាត់អត់មានដែលឲ្យអ្នកណាចេញចូលទេក្រៅពីគាត់បាទហើយនេះគឺជាផ្ទះទី3របស់តាម៉ុកផ្ទះទី3ហ្នឹងគឺគាត់ធ្វើជាកន្លែងសម្រាប់ ស្នាក់នៅរបស់ក្រុមគ្រួសារហើយនិងភ្ញៀវផ្សេងផ្សេងៗរបស់គាត់ដែលមកលេងហើយក៏ជាកន្លែងដែលសម្រាប់គាត់ចែកអំណោយដែរកាលពីសម័យគាត់គ្រប់គ្រងនៅទីនោះហើយផ្ទះនេះគឺមានពីរជាន់អឺដោយធ្វើអំពីឈើហើយរបបជញ្ជាំងវិញរៀបឥដ្ឋហ្នឹងហើយបាទហើយនេះចដើឡើងទៅជាន់ទី2ហើយចដើមើលទៅដូចម៉ូតប្លែកមិនប្លែកទេអាកម្មចដើទៅមានអសល់កតុយខាងខាងដែលពីមុនមកអត់ធ្លាប់ឃើញហើយជាន់លើហ្នឹងគឺមានជារៀបជាពិដានដែរហើយអាកន្លែងនេះជាន់លើនេះមានតាំងដោយរូបថតជាច្រើនដែលរូបថតដែលគាត់ថតកាលសម័យគាត់កាត់កាប់នៅប្រទេសកម្ពុជាចន្លោះឆ្នាំ75ដល់79នឹងឯងហើយចំណែកផ្ទះទី4នេះវិញមាន3ជាន់ដូចផ្ទះទី2ដែរគឺជាន់ក្រោមធ្វើជាលេនដ្ឋានហ្នឹងហើយលេនដ្ឋានហ្នឹងបងប្អូនអាចនឹងបងប្អូនខ្លះបែរអត់ដែលឮទេពាក្យថាលេនដ្ឋានលេនដ្ឋានហ្នឹងមានន័យថាសម្រាប់ទីកន្លែងដែលលាក់ខ្លួនឬក៏ពួនសង្ងំពេលច្បាំងគ្នាពេលអីចឹងណាហ្នឹងហើយហើយជាន់កណ្ដាលនោះជារោងបាយរបស់បុគ្គលិកហើយនឹងចុងភៅឯចំណែកជាន់លើវិញគឺជាកន្លែងស្នាក់នៅរបស់ចុងភៅអញ្ចឹងមានន័យថាគាត់សុទ្ធតែមានចុងភៅមានអីទៀតមិនធម្មតាទេនឹងហើយតាមការលើកឡើងរបស់អ្នកដែលធ្លាប់ដឹងពីតំបន់នោះគាត់បានប្រាប់ថានៅក្នុងបរិវេណផ្ទះគាត់ហ្នឹងនៅពេលយប់គឺការពារមានន័យថាឆ្កែបែកស៊ីធំធំច្រើនក្បាលដែលគាត់ដាក់នៅការពារនៅក្នុងបរិវេណបងផ្ទះគាត់ហ្នឹងផ្ទះតាម៉ុកសាងសង់ឡើងនៅក្នុងឆ្នាំ1993ដែលមានចម្ងាយតែ2គីឡូម៉ែត្រទេពីរង្វង់មូលស្រុកលង្វែងហ្នឹងផ្ទះតាម៉ុកនេះដែរមានទីតាំងនៅក្នុងភូមិអភិវឌ្ឍឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យ